ានលើបាទផ្លាច់តាមសូមវាយបង្គំគាត់មិនចាស់គុំចុះសូមអត់ខ្វាយណាបោតំហៃក្រពំរេងមីI'm not afraid.
បសុំអនុមោទនាបុណ្យណា